បងសេះ Hello ទៅបងប្អូននៅសហរដ្ឋអាមេរិកមួយមើលបានទៅដែនដីពុទ្ធភូមិបងប្អូនមានទាំងអស់ខ្ញុំនៅសហរដ្ឋឥឡូវបានខ្ញុំតាមទៅពួកអីបងសំផៃណារីសំផៃណារីហើយអ្នកបាត់ដំបងយើងនេះអ្នកបាត់ដំបងអូអ្នកបាត់ដំបងជាស្រ័យផងខ្ញុំពាក់មួកចាមិនអីទេឥឡូវជូនប៉ុនមួយម៉ាត់មកដល់អ្នកអាមេរិកអ្នកអាមេរិកអាចដែរបានទៅអាមេរិកអូទៅដែរបានទៅនៀនទេចាំមកវិញចាំមកវិញអូចាំមកវិញហ៎បើរំភើបទេបើរំភើបទេរំភើបអូនរំភើបលើកទី1ហើយលើកទី1គុនមុនពីតមកអង្គបាទហ៎ចាតការកោចលអាចារ្យតការមែនដល់រុកកោទ្រវត្តលៀបវត្តលៀបអពីតអញ្ចឹងបាទទ្រវត្តលៀបអាណិតអូអាចារ្យតែអត់សេងទៅពីដែរលោកគ្រូគ្រូមានឆ្នាំនៅគ្រូមានឆ្នាំឆាននៅគ្រូដល់នៅឡើងតកមកចាំគ្រូណាអត់ថតចាំបាទគ្រូដល់ទៅទៅចាំចាំគ្រូពីម៉ោងហើយចេញពីយុទ្ធបើឡើងនេះតែនានាមានរត់ពីចៅឡាប់លេងអូជួបបងប្អូនឥឡូវនេះយើងនឹងធ្វើដំណើរទៅប្រទេសឥណ្ឌាប៉ុន្តែមកដល់ច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតដើម្បីគូសទៅកាន់ពលានហោះអន្តរជាតិសុវណ្ណភូមិនៅថៃយើងកំពុងរៀបអីវ៉ាន់ដើម្បីដឹកទៅមកខាងទៀតមានបុគ្គលចារការកំរាស់ពេយហ្នឹងពេយនេះវិបានរបស់ខ្ញុំហេកហេកនេះយកនេះចង់ទុកបោះពីធំចូលខាងណាឯងនោះដែរតែនេះយត់តារិះរាំផ្ទៃតាមផងនេះមើលថាឡានហ្នឹងមិនចូលបាយណានេះមើលមើលតាមឡានគេហ្នឹងជើងយល់តើបាទបងប្អូននេះគឺជាច្រកព្រំដែនប្រជាជាតិប៉ែតហើយយើងនឹងបន្តដំណើរទៅខាងថៃទៀតតែគេមានគូហើយអេតមានអត់មានគូទេគឺជាច្រកព្រំដែនប៉ែតអន្តរជាតិហើយខ្ញុំបានមកដល់នឹងហើយយើងនឹងបន្តដំណើរទៅទៀតអរគុណសម្រាប់ការតាមដានទស្សនាបងប្អូនណាឥឡូវនេះបានមកដល់ច្រកអន្តរជាតិប៉ោយប៉ែតហើយបងប្អូនហើយកំពុងតែធ្វើដំណើរដោយសារយើងអត់មានអ្នកថតអញ្ចឹងត្រូវថតខ្លួនឯងហើយខ្ញុំមកនេះគឺមកជាមួយលោកគុណលោកគុណលោកគុណចាគុំអត់ចាំចាហើយយើងនឹងបន្តដំណើរទៅមុខទៀតជាមួយនឹងគណៈធម្មយាត្រាឥឡូវយើងបានវាយប៉ាសពតហើយហើយតែនៅឡើយតែនៅខាងថៃខាងថៃយើងនឹងវាយតទៀតទៅលោកម្ចាស់ព្រះរាជាធិការវត្តសង្កែហើយលោកគ្រូហាត់ធំ
និងព្រះសង្ឃគ្រប់អង្គលោកកំពុងធ្វើដំណើរនិមន្តទៅចូលប៉ាសពតវាយប៉ាសពតនៅខាងថៃបាទបងប្អូនគណៈធម្មយាត្រាបានមកដល់ច្រកហើយវាយប៉ាសពតហើយប៉ាសពតចេញពីខ្មែរគណៈនេះជាប៉ាសពតហើយតដំណើរទៅទៀតលោកចាស់លោកបាននិមន្តចាក់ចេញហើយបងប្អូនហើយនៅខាងនោះមានគណៈធម្មយាត្រានិមន្តនឹងអញ្ជើញទៅច្រើនអង្គនេះប៉ុន្តែគ្រាន់ថាពេលនេះគឺយើងទៅបដាបដាដើម្បីរៀបចំនៅខាងឡាននៅខាងនោះបាទប៉ុណ្ណេះបាទឡានដែរហើយយើងកំពុងចូលទៅធ្វើការងារខាងថៃម្ដងទៀតដើម្បីអាចបន្តដំណើរទៅពលានិថោអន្តរជាតិសវណ្ណភូមិផ្នែកថៃវីដេអូនេះចេញពេលល្ងាចបងប្អូនពេលល្ងាចដល់កន្លែងវាយប៉ាសពតខាងថៃនេះច្រើនច្រើនហោហែបងដល់កន្លែងវាយប៉ាសពតខាងថៃមនុស្សច្រើនមែនទេរាប់រយអ្នករាប់ចុងនេះរាប់មកបាននេះវាផ្ទះផ្ទះចឹងងាយបានចេញទេនេះបងប្អូនបងជើញមកពីអាមេរិកហើយមកអមអមទៅប្រទេសឥណ្ឌាបងសេះហឡូទៅបងប្អូននៅសហរដ្ឋអាមេរិកមួយមើលបានទៅដែនដីពុទ្ធភូមិសួរបងប្អូនញាមមានទាំងអស់ខ្ញុំនៅសហរដ្ឋឥឡូវបានខ្ញុំតាមទៅពួកអីបងសុផៃណារីសុផៃណារីហើយអ្នកបាត់ដបងយើងទេអ្នកបាត់ដបងអូអ្នកបាត់ដបងជាស្រ័យផងខ្ញុំពាក់មួកចាមិនអីទេឥឡូវជូនប៉ុនមួយម៉ាត់មកដល់អ្នកអាមេរិកអ្នកអាមេរិកអាចដែរបានទៅអាមេរិកអូទៅដែរបានទៅឥណ្ឌាទេចាំមកវិញចាំមកវិញអូចាំមកវិញហ៎បើរំភើបទេបងរំភើបទេបងរំភើបលើកទី1ហ្នឹងហើយ26ថ្ងៃថែសារសុខភាពបងប្អូនណាចាមកអមតអស់គ្នាបាទបាទបាទឥឡូវនេះយើងបន្តដំណើរទៅជាមួយទីគុណទៀតតោះអេអេយ៉ាអេគឺចោចានៅមុខចោចាតែគូនរួយតើហេទៅវត្តដែរទៅដែរអរេឃើញហើយកន្លែងនេះកន្លែងនេះចោចចាជើងឡើងឡានបងប្អូនឡើងឡានអស់គ្នាឥឡូវទៅសួរលោកចាស់បងប្អូនទៅសួរលោកចាស់ថាមុនទៅទីហ្នឹងមានអារម្មណ៍មិនដែរទៀនគ្រូគ្រូវត្តភីចាតិការវត្តភីអូដល់បងធំគ្រូមុនទៅនីមិនបានដល់ទេទៀនលើកទី2អូលើកទី2ហើយមកលើកមកលើកពិបាកអញ្ចឹងអត់ទេអត់អីអូអត់អីតែលោកគ្រូលោកគ្រូគួរតោដនទួលដនប៉កទៅលើកទី1ហើយបតីអីអត់អីទេទេអត់អីថានោះកកខ្យល់ឲ្យលោកគ្រូវត្តលៀបតិចឥឡូវមិនទេគេដែរអរិយអត់ឡាយឯងគាត់ឡាយឯងឡាយណាកាត់ចោលកាត់ចោលលែអត់ទេហើយសិនតែគ្រូចារតិកាគេណាលោកគ្រូលោកគ្រូអាពីតមែនទេអាពីតកណាមមានឆ្នាំឆ្នាំអីបាទគុណណាមិចចេះតាមិចអើពួក
អូកាពះកាពះមានថ្នាំកាពះតើបើនៅក្នុងធុងមកមានកាពះនេះគុណមុនទៅនេះបានដងហើយទេលើកទី1លើកទី1ចុកពោះទៀតអូនេះអ៊ីវ៉ាន់ហើយកណារូឡានទៅចោចាឡានទៅបានហើយចេញទៅបានហើយយើងជិះឡានទៅណាលោកគ្រូគៀមមុនទៅឥណ្ឌាបានដងហើយលើកទី1លើកទី1មួយលោកថាលោកដាក់កមកទៀតបងប្អូនហើយលោកគ្រូតែអត់ចូលបងមានគ្រូគុំស្បតែអ្នកបើសិនជាឧទាហរណ៍ថាបាទអ៊ីវ៉ាន់នេះយើងដាក់ក្នុងឡានវាអត់អស់យើងហែបនឹងនៅអត់អីទេអត់អីទេបាទបាទបាទអំចាសាអីហើយអស់នៅចាអូយបងហើយជើញមកតាំងពីអាមេរិកចាហើយចង់ទៅលេងស្រុកព្រះដែរចាចង់ទៅលេងស្រុកព្រះដែរបាទមួយនេះអរគុណច្រើនដែលបានស្គាល់ខ្ញុំមុនចាតោះនេះឃើញមុខស្គាល់ហើយអូស្គាល់ខ្ញុំដែរអ៊ំអញ្ចឹងតាមដានដែរអូតាមដានដែរអត់មានអត់ធ្លាប់ជេរដែរអត់ទេអាឡូវនេះចូលទៅទៀតហើយណាហើយមានអារម្មណ៍មិនដែរបងនៅពេលបានជើញទៅឥណ្ឌាអូសង្ឃឹមសប្បាយចិត្តសប្បាយចិត្តហើយបានមកជួប YouTuber ទៀតអូយូ YouTuber ទៀតចឹងទៅខ្ញុំមិនពិបាកថតទេចាំអូវិញអត់អីអើគុណឲ្យជើញពីអាមេរិកទាំងអស់គ្នាណាអត់ទេកំមៀមចាំអូខ្ញុំមកផ្លាច់ដែរស្អែប្រកួតចូលមកគាត់សួរខ្ញុំសួរខ្ញុំខ្ញុំឆ្ងល់ដែរដល់ពេលអញ្ចេះបានគាត់ថាអូស្គាល់តែតាមមើលរហូតបានអីលុបព្រៃអីណាណូតែមើលឡើងភ្នំអរគុណច្រើនចាំជួបគ្នាអីទេមានអីពឹងពាក់បានតតរូបតអីបានបាទខ្ញុំស្គាល់គាត់ដែរចាស្គាល់តែស្គាល់កណាស់គាត់ស្គាល់តាមយ៉ាងណាYouTube អូ YouTube ទៅខ្ញុំមកស្គាល់វិញអញ្ចឹងចាតកាវត្តសង្កែបងខ្ញុំកណានលូតាពនាមកូនកូនកូនអត់តាមស្គាល់សង្កែបងចាតកាវត្តសង្កែក្រុងបាត់ដងអឺអញ្ចឹងទៅអញ្ចឹងទៅកណានកណ្ដកូនមុនទៅវត្តបាត់មកទៅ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 អឺខ្ញុំខ្ញុំរៀបអីវ៉ាន់ទៅសិនចាបាទយ៉ាងម៉ែណាមួយយើងទៅដល់សំកាយចាយ៉ាងម៉ែណាអើយើងមិនម៉ាក់ទៅដឹកទៅអត់ទៅលោកអត់ណាស់លោកគុណមុន Telegram ហើយទៅមុនទៅបាត់បងណាគាត់គាត់យកណាគាត់ទៅតែបានទីងាមនេះទេលោកលោកបង5នាទីមានបង5នាទីមានពេលគ្រប់គ្រាន់ហើយបងខ្ញុំទៅទៅបាទបាទបាទឥឡូវជើញជើញសិនជើញសិនជើញសិនគ្រូគ្រូមុនមុនមកតិចទេបងប្អូនលោកគណៈធម្មយិត្រាដឹកនាំដោយលោកគ្រូអនុគុណក្រុងបាត់ដំបងបានកំពុងតែមកជួបជុំគ្នាដើម្បីថតរូបទុកជាអនុស្សាវរីយ៍លោកគ្រូអឺនិកុននិកុនវីដេអូនេះមកជួបបងស្រីជើញមកពីសហរដ្ឋអាមេរិកហើយគាត់ធ្លាប់មើល YouTube ខ្ញុំអរគុណច្រើន Thank you so much Good តែមកតាមវិជ្ជាទៅ
អីកណាកណាទៀតកណាជិតជិតជិតចាំពេលនេះលោកលំចាស់ជួយកណាម្ដងកណាកណាអាយទៀនជប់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 នៃកូននៃកូននៃកូន3វត្តនិមន្តចាំប្រភពទៀនជប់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 មក1 2 3ទៀននិមន្តឲ្យខ្ញុំ1 2 3ហាបាត់ម៉ងដល់ទៀតទៀតដល់ទៀតខ្ញុំដល់ទៀត1 2 3ទៀនអូខេកណាដឹកគុណកណាសុំកណាមកប៉ោះមកនេះគុណបងប្អូនឥឡូវនេះយើងកំពុងរៀបចំអីវ៉ាន់ដាក់ឡាននៅសាឡុងគឿដើម្បីបន្តដំណើរទៅកាន់សុវណ្ណភូមិអផតកាន់លានយន្តហោះសុវណ្ណភូមិដែលសារអីវ៉ាន់យើងរៀងច្រើនដែលយើងមានចង្ហាន់សម្រាប់កេនប្រសងរយៈពេល26ថ្ងៃអញ្ចឹងយើងរៀបចំដើម្បីឲ្យគ្រប់គ្រាន់បាទចាំមកគ្រប់គ្រាន់នេះសង្ឃឹមថាបងប្អូននឹងតាមដានទស្សនាបានច្រើនឡាន3ទៀតមកហើយបងឯងដាក់ឲ្យចូលចតឯ2មកឥឡូវចេញមកឲ្យលោកចូលលោកកុំឲ្យចេញមកចូលបាទនេះកូននេះកូននេះកូនត្រៀមបកាយទៀតត្រៀមរៀបចំអីវ៉ាន់រៀងប្រអងទៀតឡានត្រៀមហើយចឹងអរេមានរថឆៃឡានដល់2ណាអញ្ចឹងកណាត្រូវទៅតាមឡានអីវ៉ាន់កណាឯងតាបាន3នាក់ឯងមិនយើងទៅ3ណាបានបានបានមុខបានតើបានតែនេះឯងឥឡូវសេរីឲ្យបាននេះអត់ចាសេរីបាន3អត់លើកបានដាក់បាត់ខ្ញុំមិនដឹងថាអង្គតែនេះបងដាក់បាត់បានសិនណាដាក់អត់ទេបងឡានផ្សេងបាញ់ដាក់1 2អីទៀតទៅបងរៀបធ្វើមិនទុកបាន3បាន3ឲ្យបាន3ឲ្យមកឲ្យរួចទៅដាក់ឡានផ្សេងចាំមកដាក់ឡានមកបងប្អូនហៀនច្រើនមកអំត្រៀមទៀតត្រៀមផងឡានគេរៀបចំហើយទៀតមុនបន្តដំណើរទៅកាន់តែដីទីក្រុងបាងកកហើយបាទបងលោកបង3ក្នុងនេះ3អង្គវ៉ាលីគាត់មកវ៉ាលីគាត់នឹងធ្វើយកវ៉ាលីចឹងគាត់បលីទៅជិតចាំចាំសោកលីមិនចាំដាក់លើឡាននេះខ្លះក៏បានដែរអត់អីអត់អីហ្នឹងឡានណាតបប្រសង់មកបងមុនទៅឥណ្ឌាមិនឯស្រីឆ្លងកាត់ប្រទេសថៃលោកគ្រូចាតការ7វត្តពីរៀនស័យសង្កសៈរុក្ខគិរីនៅខាងស្រុកថៃបងប្អូននេះគណៈតំជាត្រាបានឆាន់ទាំងហាន់រួចហើយលោកចាស់គ្រប់អង្គចាន់ទាំងហាន់ហើយមានការចេញទាំងហាន់ដោយចាស់នៅថៃឥឡូវនេះយើងធ្វើដំណើរត្រឡប់ទៅឡានយើងវិញដោយដើរមកជើងទ្រុះហើយកដៅប្រាក់មុខមកទៅវាស្រុកថៃគឺបែបនេះឯងបងប្អូនມັນជាអស្ចារ្យជាងខ្មែរទេមែនតើទៅនេះគឺថាសិតតា
្មែរដីខ្មែរប៉ុន្តែយើងនៅរត់ភ្លើងគេក៏មិនមែនអស្ចារ្យយើងខ្មែរដែរនេះបងប្អូនទៅរកកន្លែងលោកឆាន់រកកន្លែងសំលោកឆាន់សំលោកឆាន់ចំណានតោះមកបាយមន់ជានេះនឹងខោជើងជ្រូកមកដល់កន្លែងញ៉ាំអីហើយមកគេនចំណាននោះមូលបងបងហែមាត់បងនេះបងប្អូននៅស្រុកថៃហើយខ្ញុំកំពុងធ្វើដំណើរនៅលើផ្លូវស្រុកថៃត្រង់ថៃគេបើកឡានគេប្រកាន់ស្ដាំហើយកំពុងទៅរកកន្លែងញ៉ាំអីជិះខ្ញុំពីក្រោយត្រង់ថៃគេប្រកាន់ស្ដាំគេគោះគោះនោះគឺជាទឹកដីប៉ោយប៉ែជើងខ្ញុំមានឱកាសចាប់នៅផ្សារលងគឿសិតតែខ្មែរលក់ទេតាមពិតសិតតែខ្មែរលក់បងប្អូនខ្មែរយើងទាំងអស់លក់នៅតំបន់នេះតែទឹកដីថៃមុនពេលទៅដល់ប្រទេសឥណ្ឌាជួបប្រទះបញ្ហារាំងស្ទះច្រើនដោយសារបទពិសោធន៍ទៅឥណ្ឌាលើកទី1ចឹងទៅត្រូវមានជួបផ្ទះជាសេការឆ្លងដែនថៃយើងអត់បានជិះយន្តហោះនៅនេះទេមិនតែយើងជិះបងនេះកូនត្រឹមនេះកូនតាមរ៉ាហ្វេតាមរ៉ាមើលឡើងខ្លួននេះហើយតាមនេះកូននេះកូនគេឲ្យកងក្រោយនៅថៃបត់ពិសេសអូនេះកូនអូចាំហើយនេះកូនគេឲ្យលោកកងក្រោយទេនៅស្រុកថៃអញ្ចឹងទៅគ្រូធំគ្រូធំមុនទៅនេះលោកគ្រូវត្តលៀបដូចជាមានបតីអ្ហ្មេចចឹងទៀតអាពៀតនេះវត្តអូវត្តលៀបលោកតិចទៅរកកុសលហើយលោកគ្រូវត្តពោក្នុងលោកគ្រូគីតែចាំងថ្ងៃបងប្អូនមើលអត់ឃើញទៅឃើញណាបងអូនចាក់ទៅព្រះអង្គអានេះផល16ប្រូទៅកំងពីអាឡម៉ង់មកត្រង់កាអាមេរិកអូណាតែពេលជិះចាក់ហោទៀតសង់បងបានចូលទឹកដីថៃលំបាកហើយមកដល់ដីថៃពងរោចង្ខានបងប្អូនពិបាកមកសង់ទៀតឡានក៏ពិបាកអីក៏ពិបាកនេះជាបទពិសោធន៍មួយហើយវីដេអូលើនេះគឺខ្ញុំបង្ហាញតែរឿងប្រសងទេដោយសារគណៈធម្មយិត្រាគឺទៅជាមួយប្រសងអញ្ចឹងឥឡូវពងរោចង្ហាន់បងប្អូនគណៈធម្មយិត្រាដឹកនាំដោយគ្រូពុទ្ធរស្មីយើងរដ្ឋាភិបាលនិងគណៈសង្ឃក្រុងបាត់ដំបង
បានដឹកនាំព្រះសង្ឃមុនទៅតែដៃនេះលោកគ្រូហាត់ធំអូអត់ដាក់ម៉ៃទេគ្រូហាត់ធំណែគ្រូចាតិកាលោកគ្រូធំវត្តកដាលហើយលោកគ្រូវត្តដូនប៉ុកមុនក្រោយគេនេះបងប្អូនមុនលោកទៅឆាន់ហើយនេះបងប្អូនពីបានគណៈធម្មយេត្រាដែលដឹកនាំដោយលោកគ្រូពុទ្ធសមីជារដ្ឋភិបាលហើយយើងដាក់យើងដល់ដេកថៃហើយបានដាក់ហើយតម្លាក់ចុះវិញដោយសារតែបច្ចេកទេសខុសបងប្អូនឲ្យដល់ម៉ោងប្រសងឆាន់អញ្ចឹងក៏ដាក់ចុះមកវិញសិនណាបានឯវ៉ាន់គណៈធម្មយុត្រាបងប្អូនមិនតិចទេ